กระทรวงสุขาภิบาลได้ថ្ងៃទី9ខែមីនាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមិនមានរកឃើញអ្នកឆ្លងកូវីដ-19នោះទេខណៈអ្នកជាសះស្បើយក៏មិនមានដែរសូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី9ខែមីនាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន 131,350 នាក់អ្នកជាសះស្បើយសរុបចំនួន 3,569 នាក់